If I think of Phan Rom, the first image is her like singing the monkey. Ha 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 ha. It's just free. ចំពោះខ្ញុំគេថាគេចូលចិត្តសេរីសុភាពខ្ញុំគេចិត្តប៉ែនរ៉មជាងបាទគាត់រួមផងគាត់ជៀងផងគាត់គេថាមិនខ្មាស់បាទប៉ែនរ៉មគេថាធំមកលេចអ្វីអងខ្ញុំប៉ែនរ៉នឆ្លើយតបនឹងចរិតរបស់ក្មេងជំនាន់ហ្នឹងបាទ